ហើយពាក្យទាំងពីរបាទ ត្រាផ្លាគាត់ទៅមក ឡើយទៅតែយ៉ាងហត់ទៅណា បាទងាកឆ្វេងងាកទាំងអស់គ្នាស្ដាំស្ដាំទាំងអស់គ្នាមួយមួយទៀតធ្វើដំណើរមួយមួយអត់មានញាប់ទេបាទកុំភ្លេចទឹកមុខញញឹមស្រស់ស្រាយ ដល់ឡាបងប្អូនមិនដែរកូនកន្លោះសង្ហាឯងបងប្អូនអូយអ្នកធំណាកូនក្បាលកូនអ្នកធំបងប្អូននេះជាងថតឲ្យ sweet អឺ sweet តិចមើលហីចាំតែគេប្រាប់មកបងប្អូនទឹកចិត្តបងប្រុសឃើញប្អូនស្រីមានសុភមង្គលនិយាយទៅគឺសប្បាយចិត្តណាបងនឹងសម្រាប់ខ្ញុំបងប្អូនសប្បាយចិត្តគ្មានអ្វីប្រៀបផ្ទឹមទេតែឃើញប្អូនមានសុភមង្គលនេះបងប្អូន អាយប់ថ្ងៃចុះរោងយើងនាំនេះសកត់រោងនេះនឹងក្បាច់អីគាត់នេះយើងក៏មានការដូចថាមានបងប្អូនក្នុងភូមិយើងហ្នឹងមកមួយថ្ងៃសកត់រោងមកជួបជុំគ្នាទាំងអស់ដូចជាមានដូចជាចំនួន4 5តុកដែរអញ្ចឹងណាយើងហូបជុំគ្នាបងប្អូនក្នុងភូមិយើងសិតតនេះចូលនេះមកជួយជួយក្នុងពិធីមង្គលការហ្នឹងសប្បាយបងប្អូនអើយយើងមិនដូចខ្ញុំមិនអ្នកផឹកអ្នកស៊ីប៉ុន្តែខ្ញុំក៏អ្នកខ្លែមទេខ្ញុំផឹកស៊ីតែខ្ញុំអ្នកខ្លែម ខ្ញុំមេយើនេះបងមួយអាសនេះក៏មិនធម្មតាណាគ្រូខាងគ្រូភ្លៀងគ្រូខាងខត់ទឹកភ្លៀងណា បាយបងប្អូនអើយងាយបានជួបជុំគ្នាបងប្អូនខ្ញុំទាំងអស់នៅឆ្ងាយឆ្ងាយអ្នកខ្លះនៅភ្នំពេញអ្នកខ្លះនៅខេត្តកណ្ដាលតែពេលមានពិធីម្ដងកាលនេះគឺយើងត្រូវតែមកជួបជុំបងប្អូនគ្នាព្រោះបងប្អូនពៅខ្ញុំគឺបងប្អូននិយាយទៅបងប្អូន9នាក់ការឲ្យសពបងប្អូនពៅមួយនេះ ការក្រោយគេអញ្ចឹងអាយុក៏មិនតិចដែរបងប្អូនអើយអាយុខ្ទង់37 38ទុំមានគូធ្វើម៉េចវាទុំដល់គូគេពីមុនមកក៏មានអ្នកចង់បានដែរតែគ្នាមិនពេញចិត្តពេលអញ្ចឹងទៅទុំពេញដល់គូគេពេញចិត្តទៅណាហើយគូចំកូនអ្នកធំទៀតមកពីស្រុកគេអញ្ចឹងហ្នឹងក៏ផប់សំណាងមកគេដែរបានប្តីស្រុកគេយើងក៏ចូលរួមត្រេកអរដែរព្រោះមនុស្សយើងចង់និយាយថា មិនអាចកំណត់គូថានៅតាណាទីណាទីណីបាននៅដល់គូទៅត្រូវទៅយកដូចយើងត្រូវអាយុមិនថាចាំថាក្មេងមិនថាអាយុតិចអាយុច្រើនណាឲ្យទៅដល់គូក៏ត្រូវតែគេមានផុតបណ្ដោយអញ្ចឹងយើងជាបងប្អូននេះមានជូនពោះបងប្អូនឲ្យមានសុភមង្គលស្រឡាញ់គ្នារហូតដល់ចាស់ខាងខ្នងអញ្ចឹងយើងនាំនេះរែងរំលេងសប្បាយបងប្អូនហ្នឹងវឹងអស់ហើយមានណាមួយអត់តែខ្ញុំមើលអត់វឹងប៉ុណ្ណឹងវឹងអស់ហើយមានសល់មួយទេខ្ញុំសវឹងទឹកសុទ្ធទេបងប្អូន ដាក់នេះស្អីស្អាតទេយកខ្ពស់បងប្អូនមិនទៀបទេណាឃើញនៅក្រៅឃើញក្រោម2ម៉ែត្រចិត្តជាងឯងសាច់ខ្លែមអស់ហើយសាសនាដៃខ្ញុំយើងមិនផឹកតែយើងខ្លែមបានបងប្អូនសាច់គោអាំងក្នុងពោះគោទៅប្រហុកមានអីជាតិរបស់គេដែរជាមួយបងបងដែរអ្នកខ្លះក៏គេផឹកទៅខ្លះគេអត់ផឹកដូចខ្ញុំដែរចឹងនេះបងអូនខ្ញុំមិនដល់ទេនេះដូនមួយនេះក៏ពិតបរាប់តាមខ្សែទៅក្មួយនេះបងប្អូន ជោកដល់កសម្វឹងហ្នឹងផឹកមកខ្ចីដាក់តកផឹកដាច់កាពះចោលនេះអីតែអនាគតរុងរឿងយកបងស្រីខ្ញុំចូលយកដល់នេះស្រាបញ្ជាបងប្អូននេះស្រាបញ្ជាមិនមនុស្សរំទេស្រាបញ្ជាច្បាស់កន្លែងនឹងក្បាច់ស្អីគេទេនេះបងបងឲ្យក្រហមជលទឹកសុទ្ធបន្ទុះសម្វឹងទឹកសុទ្ធរត់ទៅទេបាទតែនិយាយទៅគាត់បានពីអ្នកខ្ញុំខ្ញុំអត់ហូបស្រាដែរអញ្ចឹង អ្នកគាត់នេះបានហូបទឹកសុទ្ធដោយសារតែពីមុនមកខ្ញុំក៏អ្នកហូបស្រាអ្វីដែរដល់ពេលទៅកន្លែងកើតអញ្ចឹងទៅមានទឹកសុទ្ធតែរំលែងស្បាយដូចគ្នាស្វឹងទឹកសុទ្ធនេះដល់ពីមុនមកតែអ្នកខ្លាំងណាតែអ្នកកពូលឥឡូវទៅได้រួចហើយមានទឹកសុទ្ធនឹងជួយយើងបានតែគេនៅដាក់បាននេះបាយរបស់គេដល់ហ្វឹកទឹកសុទ្ធហ្នឹងនឹងក្បាច់អីក្បាច់អីទៅនេះបងស្រីខ្ញុំបងទី6ដូចបងជាបងទី3ទី3ទី4បងទី4នេះនិយាយទៅដូចមករោងហ្នឹងអត់ផឹកតែខ្ញុំ2នាក់ជាមួយបងអាក្រហមនេះបងប្រុសខ្ញុំអាក្រហមហ្នឹងប៉ុណ្្នឹងផឹកទាំងអស់អត់តែ2នាក់នេះចាំដល់ពេលថ្ងៃការទៀតក៏អត់ផឹកដែរផឹកទឹកសុទ្ធស្វឹងទឹកសុទ្ធអូយអត់សូវស្រួលខ្លួនបងប្អូនអើយសំទោសបងការយើងផ្ដាសាយអញ្ចឹងបងបើយកដាច់មកយប់ហ្នឹងដូចជាអស់ស្រាមក្រោមពី10កេះគ្នាដូចជាគ្នា3តុកតែមួយតុកវាប្រហែល10នាក់បងប្អូនហ្នឹងហើយបងប្អូនវីដេអូហ្នឹងសូមអរគុណច្រើនបងប្អូន។